មន្ត្រីស្ថាប័នប្រឆាំងអំពើពុករលួយក្រុងនឹងសាកសួរកូនប្រុសរបស់លោកប្រធានាធិបតីជូកូវីដូដូតើដើមចមអ្វីដែលជំរុញឲ្យស្ថាប័នប្រឆាំងអំពើពុករលួយធ្វើបែបនេះសូមស្ដាប់សេចក្តីរាយការណ៍ស្ថាប័នប្រឆាំងអំពើពុករលួយឥណ្ឌូនេស៊ីមានបំណងសាកសួរកូនប្រុសពៅរបស់ប្រធានាធិបតីលោកជូកូវីដូដូអំពីការប្រើប្រាស់យន្តហោះឯកជនក្នុងដំណើរទៅក្រៅប្រទេសថ្មីៗនេះនិងប្រភពថវិកាសម្រាប់ការធ្វើដំណើរនោះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី28ខែសីហាឆ្នាំ2024ការអត្ថាធិប្បាយនេះកើតឡើងបន្ទាប់ពីមានបាតកម្មទូទាំងប្រទេសដែលជំរុញឲ្យសភាលុបចោលសេចក្តីព្រាងច្បាប់មួយដែលអ្នករិះគន់យល់ថានឹងធ្វើឲ្យគូប្រជែងរបស់លោកជូកូវីចុះខ្សោយហើយថែមទាំងអនុញ្ញាតឲ្យកូនប្រុសរបស់គាត់ឈ្មោះខេសាំងផេងការ៉េបអាយុ29ឆ្នាំអាចឈរឈ្មោះក្នុងការបោះឆ្នោតថ្នាក់តំបន់ផងដែរមន្ត្រីស្ថាប័នប្រឆាំងអំពើពុករលួយលោក Alexander Mavata បានបញ្ជាក់ថាប្រជាជនចង់ដឹងថាតើការប្រើប្រាស់យន្តហោះឯកជននោះមានទំនាក់ទំនងនឹងទួលនីតិរបស់បេដាដែលជាមន្ត្រីរដ្ឋឬយ៉ាងណាបើសិនជាមានទំនាក់ទំនងមែននោះវាអាចនឹងត្រូវបានចាត់ទុកថាជាការទទួលអំណោយមិនស្របច្បាប់ការិយាល័យប្រធានាធិបតីមិនបានធ្វើអត្ថាធិប្បាយលើបញ្ហានេះទេប្រធានាធិបតីជូកូវីដែលធ្លាប់ទទួលបានការគាំទ្រយ៉ាងខ្លាំងដោយសារតែប្រវត្តិជីវិតរបស់លោកជាមនុស្សសាមញ្ញហើយគ្មានទំនាក់ទំនងជាមួយអិសរាជជននយោបាយកំពុងតែប្រឈមនឹងការរិះគន់កាន់តែខ្លាំងឡើងពីការចោទប្រកាន់ថាលោកកំពុងបង្កើតរាជវង្សនយោបាយដែលលោកបានបដិសេធចំពោះការចោទប្រកាន់នេះ